សូមបងប្អូនជួយចុច Subscribe រួចកណ្ដឹងនិង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗប្រុងប្រយ័ត្នគៀបថ្មីដៃខ្លាញ់ខ្លាយតម្លៃថោកបានតែមួយអាទិត្យស្រាប់តែឆ្លងមេរោគគ្រុនក្ដៅហើមបបោមាត់ស្គល់គួរឲ្យខ្លាចនៅឯប្រទេសម៉ាឡេស៊ីនារីម្នាក់រងការឈឺចាប់និងមានភាពអាម៉ាស់យ៉ាងខ្លាំងក្រោយសោកសៅស្រាប់តែគ្រុនក្ដៅខ្លួននិងហើមបបោមាត់ស្ពល់បន្ទាប់ពីបានគៀបថ្មីដៃPrestis ខ្លាញ់ខ្លាយនឹងមានតម្លៃថោកបានប្រហែលមួយសប្តាហ៍បើយោងតាមប្រភពព័ត៌មានរឿងរ៉ាវមួយនេះគឺត្រូវបានចែករំលែកដោយទាន់ណាពេតម្នាក់ដែលមានឈ្មោះថា Asila នៅលើទំព័រ Facebook ដើម្បីជាការព្រមានសម្រាប់អ្នកដែលចូលចិត្តគៀបថ្មីដៃតម្លៃថោកពុំមានស្តង់ដារត្រឹមត្រូវដែលនឹងអាចបង្កជាហានិភ័យផ្សេងៗតនពេទ្យរូបនេះបានរៀបរាប់ឲ្យដឹងថានារីរងគ្រោះមិនត្រូវបានបញ្ចេញអត្តសញ្ញាណរស់នៅក្នុងរដ្ឋជាហោប្រទេសម៉ាឡេស៊ីនារីរងគ្រោះគឺចង់គៀបថ្មីដៃបន្ទាប់ពីនាងបានឃើញមិត្តភ័ក្តិនិងមិត្តរួមការងារជាច្រើនបានដាក់វាដែលមើលទៅស្អាតទាក់ទាញមួយបែបម្យ៉ាងទៀតក្នុងគោលបំណងចង់ឲ្យថ្មីធម្មជាតិរបស់នាងបានត្រង់ជួស្អាតដូចគេដូចឯងផងដែរប៉ុន្តែផ្ទុយទៅវិញជាលទ្ធផលដែលទទួលបានបែរទៅជាធ្វើឲ្យនាងជួបនៅស្ថានភាពទុកទោសអាក្រក់ទៅវិញតនពេទ្យអាស៊ីឡាបានរៀបរាប់ឲ្យដឹងទៀតថានារីរងគ្រោះខាងលើនេះគឺត្រូវបានជ្រើសរើសរកទិញដៃគៀបថ្មីតម្លៃថោកថោកដោយខ្លួនឯងនិងបានរកគ្រូពេទ្យថ្មីម្នាក់មកជួយដាក់ឲ្យនាងដែលបានទារសេវាពីនាងតម្លៃ160រៀងគិតឬប្រហែល46ដុល្លារអាមេរិកលុះរយៈពេលមួយសប្តាហ៍ក្រោយមកបបោមាត់របស់នាងក៏ស្រាប់តែចាប់ផ្ដើមហើមនិងពោពេញដោយខ្ទួសគួរឲ្យខ្លាចតែម្ដងលើពីនេះនាងក៏ថែមទាំងឡើងកម្ដៅខ្លួនឬគ្រុនក្ដៅរហូតដល់ថ្នាក់ងើបលែងចង់រួចអស់រយៈពេល3ថ្ងៃទៀតផងក្រោយមកនាងក៏បានទៅជួបនឹងពេទ្យថ្មីនោះវិញហើយប្រាប់ពីស្ថានភាពរបស់នាងប៉ុន្តែត្រូវពេទ្យប្រាប់ថាវាអាចកើតឡើងធម្មតាបែបនេះឯងនិងដោយពុំឲ្យរោគនាងព្រួយបារម្ភទៀតប៉ុន្តែបើទោះបីជាយ៉ាងណាក្តីក្រោយស្ថានភាពហាក់កាន់តែធ្ងន់ធ្ងរនៅទីបំផុតនាងក៏បានទៅគ្លីនិកមួយកន្លែងដើម្បីធ្វើតេស្តឈាមជាលទ្ធផលបានបង្ហាញថានាងបានឆ្លងមេរោគបាក់តេរីដែលបង្កឡើងដោយការគៀបថ្មីដៃខ្លាំងៗតម្លៃថោកនេះនារីរងគ្រោះក៏បានសម្រាប់ព្យាបាលនៅមន្ទីរពេទ្យអស់រយៈពេល2ថ្ងៃហើយក្រោយមកទើបនាងបានទៅរកពេទ្យថ្មីផ្សេងទៀតដែលមានអញ្ញាប័ណ្ណត្រឹមត្រូវដើម្បីឲ្យគេដោះដៃគៀបថ្មីនោះចេញវិញផងដែរយ៉ាងណាមិញជុំវិញនឹងករណីខាងលើនេះដែរក៏មានសារព័ត៌មានជាច្រើនចំពោះអ្នកដែលមានបំណងចង់គៀបថ្មីដែរគឺគួរណាស់ត្រូវតែមានការពិចារណាឲ្យបានត្រឹមត្រូវមុននឹងសម្រេចចិត្តធ្វើវាពិសេសត្រូវស្វែងរកទាស់នៅពេទ្យណាដែលមានជំនាញច្បាស់លាស់ក៏ដូចជាឧបករណ៍ពិតមានកន្លែងខ្លាត់ខ្លាំងខ្លាយនិងមានអនាម័យខ្ពស់ជៀសវាងដោយករណីនារីរងគ្រោះខាងលើនេះដែលបណ្ដាលឲ្យឈឺខ្លួនខាតពេលវេលានិងចំណាយលុយអស់ច្រើនលើសដើមចាចឹងនេះគឺជារឿងមួយសម្រាប់ដាស់តឿនទៅដល់អ្នកដែលគាត់ចង់បានថ្មីស្អាតផងដែរចាគឺត្រូវតែមានការប្រុងប្រយ័ត្នទាក់ទងទៅនឹងសេវាកម្មក៏ដូចជាទីកន្លែងដែលជ្រើសរើសចាគឺត្រូវតែមានស្តង់ដារនិងដើម្បីសុវត្ថិភាពខ្លួនឯងខ្លួនឯងចាចឹងសូមបន្តជាមួយនឹងព័ត៌មានយើងមួយទៀតដែលដាក់ចំណងជើងថាចាឆ្ងល់ហេតុអ្វីបានជាស្រីស្រីដែលខោចិត្តគឺបែកបាក់ស្នេហាហ្នឹងចាប់ដើមលែងខ្លួនផ្លែកស្អាតជាងមុនចំណាំមើលមនុស្សគ្រប់ស្រីស្ទើរតែ 90% ឲ្យតែខោចិត្តបែកបាក់ស្នេហាឬក៏លែងលះប្តីដឹងតែចាប់ផ្ដើមផ្លែកខ្លាំងជាពិសេសគឺចាប់ផ្ដើមលែងខ្លួនថែសម្រស់ស្លៀកពាក់ផ្លែកហួសពីការស្មានមនុស្សស្រីមួយចំនួនពេលកំពុងមានសង្សារមានទំនាក់ទំនងជាមួយអ្នកណាឬក៏មនុស្សស្រីមានប្តីគឺមិនសូវតបតែងខ្លួននិងមិនចេះលែងខ្លួនមិនសិចស៊ីសូម្បីដល់លែងផឹកស៊ីជប់ជុំមិត្តភក្តិក៏មិនសូវដែរតែគ្រាន់តែបែកគ្នាភ្លាមនាងក៏ចាប់ផ្ដើមកែប្រែខ្លួនឯងមួយទំហឹងក៏មានមនុស្សស្រីខ្លះបានធ្វើឲ្យសង្សារឬប្តីកើតចិត្តស្ដាយក្រោយខ្លាំងបន្ទាប់ពីបែកចែកផ្លូវជាមួយនាងខាងក្រោមនេះគឺជាហេតុផលមួយចំនួនដែលធ្វើឲ្យមនុស្សស្រីចាប់ដើមលែងខ្លួនកែប្រែមុខមាត់ថ្មីបន្ទាប់ពីបែកបាក់ស្នេហាមួយគឺមនុស្សតែចាស់មនុស្សដែលតូចចិត្តខ្លាំងនិងផ្លាស់ប្ដូរខ្លួនឯងខ្លាំងដូចគ្នាជាការពិតអ្នកណាក៏ដូចអ្នកណាការឈឺចាប់និងផ្លាស់ប្ដូរមនុស្សការឈឺចាប់និងកែប្រែមនុស្សម្នាក់ឲ្យខ្លាំងទៅជាមនុស្សម្នាក់ថ្មីទៀតស្នេហាធ្វើឲ្យមនុស្សស្រីឈឺចាប់កម្រិតណាក៏នឹងប្រែមនុស្សស្រីកម្រិតនោះនាងនឹងប្រែពីស្លូតទៅកាចសុភាពរៀបសារទៅជាចិត្តដាច់លើសពីអ្វីដែលយើងគិតនាងនឹងរឹងមាំខ្លាំងជាងមុនមិនទន់ជ្រាយធ្វើឲ្យនរណា
ឲ្យនរណាធ្វើបាបចិត្តនាងបានទៀតឡើយពេលការតុបតែងខ្លួនប្លែកខ្លាំងជាងពីមុននិងរឹងមាំជាងមុននាងអាចជាមនុស្សស្រីសាមញ្ញធម្មតាមិនចេះធ្វើខ្លួនក៏មិនមែនមិនចុះចិត្តទៅណាមកណាដែរតែបន្ទាប់ពីនាងបែកគ្នានាងប្រកាសជាចាប់ផ្ដើមចេះធ្វើខ្លួនលយឆៃហឺហានិងស៊ីស៊ីនិយាយទៅគឺស្អាតប្លែកពីនាងកាលពីមុនហ៊ានទៅណាមកណាតែម្នាក់ឯងមិនថាឆ្ងាយឬជិតនោះឡើយព្រោះតែនាងគិតថាការដែលនាងមិនស្អាតនេះហើយការដែលនាងសុភាពរៀបសារទៅធ្វើឲ្យនាងបែកគ្នាសង្សារឬក៏ដៃគូរបស់នាងចង់បានតែមនុស្សស្អាតស្អាតក្លាហានអញ្ចឹងហើយនាងត្រូវតែស្អាតឲ្យម្នាក់នោះស្ដាយក្រោយពេលដែលបាត់បង់នាងនាងត្រូវតែរឹងមាំឲ្យបានមិនឲ្យសង្សារចាស់សើចចំអកនាងទេ3ចេះដើរលេងយប់ស៊ីផឹកចូលក្លឹបកាលនាងមានសង្សារមើលទៅនាងអាចនឹងសុភាពរៀបសារមិនចេះទៅណាមកណាផ្ដេសផ្ដាសទេក៏រត់តែមិនចេះផឹកស៊ីដែលជប់ប្រលប់មើលទៅនាងដូចជាថែតមខ្លួនឬនាងខ្លាចដៃគូរបស់នាងណាស់តែអាចមកពីនាងស្លូតសុភាពរៀបសារត្រឹមត្រូវខ្លាំងពេកហើយបានជានាងត្រូវគេក្បត់ក្រោយខ្នងរហូតទ្រាំលេងបានក៏បែកគ្នាហេតុនេះហើយត្រូវធ្វើឲ្យនាងចង់ប្រលែងខ្លួនឯងឲ្យឆ្ងាយពីភាពល្ងង់មួយនេះណាមួយនាងគិតថានាងហត់នឿយនាងពិតជាចាចិត្តដូច្នេះគឺត្រូវតែធ្វើខ្លួនឯងឲ្យសប្បាយខ្លះកុំឲ្យស្មុគស្មាញខ្លាំងពេកមនុស្សបែកក៏បែកហើយឲ្យអស់កាមត្រឹមនឹងទៅចុះធ្វើជាមនុស្សថ្មីដើរលេងឲ្យណានៃសប្បាយចិត្តឲ្យបានច្រើនទើបជីវិតលែងមានទុក្ខ4ចាប់ផ្ដើមទំនាក់ទំនងថ្មីថ្មីអ្នកចាប់ផ្ដើមតាក់ទងអ្នកនេះអ្នកនោះឬក៏ធ្វើដូចជាមនុស្សសាវ៉ាខ្លាំងណាស់តែធាតពិតនេះកំពុងតែព្យាយាមបញ្ឈឺអ្នកចាស់និងធ្វើឲ្យម្នាក់នោះស្ដាយក្រោយក៏ដូចជាព្យាយាមចម្រាញ់រកមនុស្សដែលល្អជាងអ្នកមុនដើម្បីមកផ្ដើមតាក់ទងគ្នាជាថ្មីម្ដងទៀតនាងជឿជាក់ថាភាពរឹងមាំរបស់នាងនឹងធ្វើឲ្យនាងឆ្លាតជាងមុននិងមិនរើសមនុស្សខុសដូចមុនទៀតឡើយ4ចំណុចខាងលើនេះអាចគ្រប់គ្នាសម្រាប់យកទៅបកស្រាយថាហេតុអ្វីមនុស្សស្រីចាប់ផ្ដើមផ្លាស់ប្ដូរខ្លួនឯងប្លែកបន្តពីបែកបាក់ស្នេហាហេតុផលប្រកបនឹងចំណងមកអស់គឺនាងចង់បញ្ឈឺអ្នកមុននិងធ្វើឲ្យម្នាក់នោះស្ដាយក្រោយបន្តពីបែកបាក់នាងទៅមួយទៀតដែលដាក់ចំណងជើងថាស្រឡាញ់ម្ចាស់ស្រីខ្លាំងពេកក្នុងថ្ងៃមង្គលការឆ្កែសំណប់ចិត្តលេងមួយក្បាច់នេះកូនកំលោះលេងហ៊ានចូលបន្ទប់កូនក្រមុំនៅឯប្រទេសចិនសត្វឆ្កែដ៏គួរឲ្យស្រឡាញ់មួយក្បាលបានក្លាយទៅជាតារាល្បីនៅលើបណ្ដាញសង្គមភ្លាមភ្លាមបន្ទាប់ពីវីដេអូឃ្លីបមួយត្រូវបានបង្ហោះចែកចាយក្នុងថ្ងៃមង្គលការរបស់ម្ចាស់ស្រីវាក្រោយពីបានបង្ហាញសកម្មភាពរារាំងកូនកំលោះមិនឲ្យចូលក្នុងបន្ទប់កូនក្រមុំដែលធ្វើឲ្យគ្រប់គ្នាទប់សំណើចមិនបានហើយការនឹងពិធីមង្គលការនេះត្រូវបានធ្វើឡើងនៅក្នុងខេត្តហេណានប្រទេសចិនកាលពីថ្ងៃ14មីនាឆ្នាំ2019កន្លងទៅនៅក្នុងថ្ងៃមង្គលការនោះត្រូវបានគេរាយការណ៍ថាខាងសាច់ញាតិកូនកំលោះនិងកូនកំលោះបានធ្វើដំណើរមកដល់ផ្ទះខាងកូនក្រមុំទៅតាមប្រពៃណីដែលតម្រូវឲ្យកូនក្រមុំសូមបើកទ្វារចូលបន្ទប់កូនក្រមុំដើម្បីឲ្យនាងចេញមកខាងក្រៅប៉ុន្តែផ្ទុយទៅវិញអ្វីដែលជារឿងដ៏ហួសចិត្តនិងអស់សំណើចនោះគឺបែរជាត្រូវសត្វឆ្កែចិញ្ចឹមរបស់ម្ចាស់ផ្ទះខាងកូនក្រមុំរត់មកខាំងមកទ្វារបន្ទប់ជាប់ដោយក្នុងបំណងការពារម្ចាស់ស្រីមិនចង់ឲ្យកូនកំលោះបានចូលទៅក្នុងឡើយបើទោះបីជាគ្រប់គ្នាព្យាយាមដេញវាឲ្យចេញពីទីនោះក៏ដោយប៉ុន្តែបើទោះជាយ៉ាងណាក្តីចុងក្រោយឆ្កែដ៏គួរឲ្យស្រឡាញ់មួយក្បាលនេះក៏នៅតែត្រូវបានគេចាប់វាចេញបានសម្រេចផងដែរជំរុញនឹងរឿងរ៉ាវដ៏ល្អដ៏អស់សំណើចមួយនេះម្ចាស់ឆ្កែខាងគ្រួសារកូនក្រមុំក៏បាននឹងដែរថាវាជាឆ្កែដែលគួរឲ្យស្រឡាញ់និងបានរស់នៅជាមួយនឹងនាងអស់រយៈពេលជាង7ឆ្នាំមកហើយហើយវាមិនមែនជាឆ្កែដែលក្លាហានអីបែបនេះនោះទេព្រោះជាក់ស្ដែងសូម្បីតែសម្លេងដុតផាយនៅក្នុងថ្ងៃមង្គលការនោះក៏វាភ័យញ័រដែរហើយនេះក៏អាចជាមូលហេតុមួយដែលធ្វើឲ្យវាស្លន់ស្លោរហូតមកខាំងទ្វារបន្ទប់យ៉ាងក្លាហានបែបនេះក៏ដូចជាគោបំណងចង់ការពារម្ចាស់វាដែរអ្នកណាមិញម្ចាស់របស់វាក៏បានសម្ដែងអារម្មណ៍រំភើបនឹងការស្រឡាញ់ដោយសារតែនេះបានបង្ហាញឲ្យឃើញថាវាគឺជាឆ្កែមួយក្បាលដែលស្មោះស្ម័គ្រនឹងម្ចាស់ចាចឹងសូមបញ្ចប់ចាព័ត៌មានមួយនេះចាឡើយយើងបន្តនៅព័ត៌មានជើងមួយទៀតដែលដាក់ចំណងជើងថាចានៅខាងខេត្តកោះចេះមេម៉ាយប្តឹងចោទថាចាប់គាត់អីអីបានសម្រេចទាំង3លើក
ស្ត្រីមេម៉ាយដែលមានវ័យ40ប្លាយឆ្នាំម្នាក់គឺអះអាងប្រាប់នគរបាលថារូបគាត់ដែលជាជនរងគ្រោះគឺត្រូវបានរងការចាប់រំលោភសេពសន្ថវៈពីជនសង្ស័យដែលមានវ័យ40ប្លាយដូចគ្នានិងបានមកប្តឹងនគរបាលមូលដ្ឋានឲ្យជួយអន្តរាគមន៍ចាប់ជនសង្ស័យតាមផ្លូវច្បាប់បន្ទាប់ពីជនសង្ស័យនៅតែព្យាយាមចាប់រំលោភមកលើរូបគាត់រហូតបានសម្រេច3ដងនៅពេលដែលគាត់ទៅឃ្វាលក្របីនៅឯក្រៅភូមិបាទតាមពាក្យបណ្ដឹងរបស់ស្ត្រីមេម៉ាយជនរងគ្រោះអាយុ44ឆ្នាំរូបនេះបានប្តឹងនគរបាលមូលដ្ឋានឃុំវឌ្ឍនៈស្រុកសំបូរថាគាត់បានរងគ្រោះពីការចាប់រំលោភរបស់ជនសង្ស័យបានសម្រេចពីរលើកហើយក៏ទុកឱកាសឲ្យជនសង្ស័យដែលបានប្រាប់ទៅជនសង្ស័យថាឲ្យឈប់ធ្វើសកម្មភាពចាប់រំលោភគាត់តទៅទៀតគឺគាត់មិនប្រឹងផ្ដល់នោះទេលុះដល់ថ្ងៃទី19មីនានេះជននេះនៅតែបន្តសកម្មភាពចាប់រំលោភគាត់បានសម្រេចជាលើកទី3ម្ដងទៀតនៅពេលដែលគាត់ទៅឃ្វាលក្របីនៅក្បែរផ្ទះចំការរបស់ជនសង្ស័យដោយសារអត់ទ្រាំមិនបានទើបគាត់ចាសម្រាប់ចិត្តមកដាក់ពាក្យបណ្ដឹងមកខាងនគរបាលម្ចាស់រោងការចោតអំពើរំលោភសេពសន្ថវៈលើស្ត្រីមេម៉ាយវ័យចំណាស់រុកនេះឈ្មោះហរុនអាយុ47ឆ្នាំសប្ដថ្ងៃស្នាក់នៅម្នាក់ឯងនៅផ្ទះចំការខាងក្រោយភូមិក្នុងឃុំវឌ្ឍនៈស្រុកសំបូរដែលជាកន្លែងរុកេធ្វើសកម្មភាពចាប់រំលោភលើស្ត្រីរងគ្រោះនៅពេលដែលស្ត្រីរងគ្រោះតែងតែយកក្របីទៅឃ្វាលនិងឆ្លៀតចូលសម្រាកលេងនៅផ្ទះរបស់ជនសង្ស័យក្នុងនៃអ្នកជិតខាងស្ត្រីរងគ្រោះជាស្ត្រីមេម៉ាយនិងស្ថិតនៅក្នុងភូមិឃុំជាមួយគ្នានគរបាលបានស្រង់ពាក្យសម្ដីស្ត្រីរងគ្រោះឲ្យដឹងទៀតថាជនសង្ស័យគឺធ្វើសកម្មភាពចាប់រំលោភលើស្ត្រីរងគ្រោះបានសម្រាប់ចំនួន2ដងតាំងពីថ្ងៃទី17មីនាហើយស្ត្រីរងគ្រោះក៏មិនបានផ្ដល់លើជនសង្ស័យនោះទេដោយគ្រាន់តែប្រាប់ជនសង្ស័យបញ្ឈប់ធ្វើសកម្មភាពរំលោភគាត់បន្តទៀតរាល់ធ្វើសកម្មភាពចាប់រំលោភគឺតែងតែធ្វើឡើងនៅក្នុងផ្ទះចំការរបស់ជនសង្ស័យនៅពេលដែលស្ត្រីរងគ្រោះបានយកក្របីទៅឃ្វាលនៅក្បែរនោះនិងបានចូលសម្រាកលេងការចាប់រំលោភគឺបានធ្វើឡើងជាលើកចុងក្រោយម្ដងទៀតនៅថ្ងៃទី19មីនានៅពេលដែលស្ត្រីរងគ្រោះបានទៅឃ្វាលក្របីនៅទីនោះម្ដងទៀតក្រោយការធ្វើសកម្មភាពចាប់រំលោភបានសម្រេចជាលើកទី3រួចមកស្ត្រីនោះក៏មកប្តឹងនគរបាលដើម្បីឲ្យនគរបាលចាប់ខ្លួនជនសង្ស័យរូបនេះបានក្នុងថ្ងៃតែមួយភ្លាមៗការសន្និដ្ឋានមួយទៀតសកម្មភាពរំលោភនេះជាការត្រូវរើគ្នារបស់អ្នកទាំងពីរតែដោយខ្លាចមានការបែកធ្លាយនិងបង្កភាពអាម៉ាស់នៅក្នុងភូមិទើបស្ត្រីមេម៉ាយរងគ្រោះបានដាក់ពាក្យបណ្ដឹងមកនគរបាលតែម្ដងចាថាប្រុសប្រកាយស្រីប្រកាន់ណាណាចាអញ្ចឹងតាមពាក្យចាមរាមហ្នឹងថាគាត់ត្រូវរើគ្នាទេប៉ុន្តែដោយខ្លាចមានការដឹងដល់អ្នកដតីអញ្ចឹងទៅក៏ស្ត្រីមេម៉ាយហ្នឹងក៏សម្រាប់ដាក់ពាក្យបណ្ដឹងតែម្ដងថាជាការចាប់រំលោភចាចាអញ្ចឹងឥឡូវនេះដែរយើងសូមមកចាបន្តនៅព័ត៌មានមួយទៀតដែលដាក់ចំណងជើងថារូបភាពលើវាខ្សាច់ដ៏សិចស៊ីរបស់ Mais Angelo កំពុងអង្រួនចិត្តអ្នកគ្រប់គ្រងនារីនារីមិនតិចនោះទេចាអញ្ចឹងតារាចម្រៀងថៃដ៏ល្បីចានឹងជាតារាសម្ដែងលោក Mai Angelo ចាស់ដែលត្រូវបានគេស្គាល់ថាជាកំឡោះកូនមួយដែលមានមន្តស្នេហ៍ថ្មីៗនេះគឺបានបង្ហោះរូបភាពស៊ិចស៊ីបញ្ចេញសាច់ដុំទាំងកង់ទាំងកង់អង្រួនចិត្តអ្នកគាំទ្រជាថ្មីម្ដងទៀតហើយគួរបញ្ជាក់ផងដែរថាកាលពីពេលថ្មីៗកន្លងទៅនេះលោកបានបង្ហោះរូបភាពថ្មីនៅមាត់សមុទ្រជាច្រើនសន្លឹកក្នុងគណនី Facebook ផ្លូវការរបស់ខ្លួនជាមួយនឹងសារខ្លីថាសមុទ្រឬក៏ខ្ញុំដែលរូបភាពទាំងនេះបានធ្វើឲ្យក្រុមអ្នកគាំទ្រពិសេសនារីនារីចូលទៅឆ្លើយតបយ៉ាងច្រើនពួកគេថែមទាំងបានចែករំលែករូបភាពនេះជាបន្តទៅកាន់ fan fan ដទៃទៀតផងដែរចាអញ្ចឹងដឹងថារូបភាពក៏ស្រស់ស្អាតយ៉ាងណាចាសោះសង្ហាដែលទាក់ទាញចិត្តនារីនារីយ៉ាងណានោះចាទស្សនាជាមួយនឹងរូបភាពប៉ុន្មានស្លឹកនៅឯមាត់សមុទ្ររបស់លោក Angelo ចាចាអញ្ចឹងសម្រាប់ព័ត៌មានរបស់យើងចុងក្រោយនេះដែរសូមអញ្ជើញអស់លោកអ្នកនាងទស្សនាជាមួយនឹងរូបភាពចាស្រស់ស្អាតជាមួយនឹងវត្តមានតារាកិត្តិយសដ៏ល្បីល្បាញក្នុងប្រទេសកម្ពុជាយើងនៅក្នុងការបើកសម្ពោធ Veronica Plus ចាបើកសម្ពោធហាងចាដែលមានការចូលរួមដ៏តារាល្បីល្បាញនិងស្រស់ស្អាតជាច្រើនចាអញ្ចឹងបន្តពីបង្ហាញជូនយើងមុននឹងបង្ហាញជូននៅវីដេអូចុងក្រោយនេះនឹងខ្ញុំក៏សូមអរគុណចំពោះការតាមដានស្ដាប់និងទស្សនារបស់អស់លោកអ្នកនាងជួបគ្នាជាមួយនឹងរូបនាងខ្ញុំនៅវីដេអូក្រោយៗទៀត